អ្នកដែលមានប៉ប៉ុនមកពីរដ្ឋផ្សេងៗមកពីកាណាដាអីខ្ញុំជាប៉ប៉ុនក្នុងទីក្រុងលូវែលរដ្ឋមកសៃទីហ៊ុនទាំងអស់គ្នាបាទជ័យជុំកម្លាំងហាតាមគីខ្មែរលោកយើងឲ្យ ឥឡូវយើងលោកយើងថតទេសភាពចោះឡើងចោះអូខេអឺលោកពូលោកមីបងប្អូនដែលកាន់តុងខ្ញុំចង់ឲ្យមកខាងក្រោយនេះដែរនិយាយនេះខាងក្រោយនេះឲ្យឃើញរូបភាពអូខេឥឡូវនេះដោយសារវត្តមានបងប្អូនយើងមកច្រើនហើយបន្តិចទៀតលោកប្រធានគាត់អញ្ជើញមកដល់អញ្ជើញបងសេនាតនាឥឡូវខ្ញុំសូមអនុញ្ញាតអញ្ជើញអាដាមអេងឆៃអៀងក្នុងនាមជាពលរដ្ឋខ្មែរសំដីមតិតេតតងនឹងតំបន់ត្រីកាន ហ៊ុនសែនក្បត់ជាតិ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 ត្រកូលហ៊ុនសែនក្បត់ជាតិត្រកូលហ៊ុនក្បត់ជាតិត្រកូលហ៊ុនសែនក្បត់ជាតិត្រកូលហ៊ុនសែនក្បត់ជាតិអរគុណសម្តេចខ្ញុំកាណាអេជីអ៊ីនសូមថ្វាយគោរពគុណចាស់ជាទីគោរពសក្ការៈរបស់សូម ជម្រាបសួរបងប្អូនជនរួមជាតិដែលមកពីទីជិតទីឆ្ងាយទាំងអស់ដែលមកចូលរួមថ្ងៃនេះខ្ញុំបាទកថាបងប្អូនមួយចំនួនគឺលោកនឹងមកចូលរួមអបអរសាទរនៅពិធីបុណ្យអុំទូកដែរអញ្ចឹងជម្រាបសួរបងអបអរសាទរដែរប៉ុន្តែក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមួយរូបខ្ញុំនិយាយនេះគឺខ្ញុំអត់និយាយពាក្យព័ន្ធជាមួយនឹងអត់និយាយពាក្យព័ន្ធជាមួយនឹងទួនាទីរបស់ខ្ញុំជាកាណាទេ គឺខ្ញុំនិយាយក្នុងនាមពលរដ្ឋខ្មែររស់រឿងនេះជារឿងសំខាន់បងប្អូនជ្រាបឲ្យថាដីរបស់ទេដីរបស់ទេមិនមនុស្សចេះតែកាយទេសូសួរអូនអ្នកខៅដាមិនឈឺឆ្អាមិនព្រួយបារម្ភអំពីទឹកដីរបស់យើងណា គឺខ្លួនយើងអន់ជាងសមោចអន់ជាងអ៊ុនក្រងទៅទៀតបងអស់ទៅមើលសត្វពេលណាយើងទៅកាត់ពីវាជារឿងសុខបាទអាមកព្រឹត្តិកម្មយ៉ាងម៉េចអានេះគឺជាចំណុចដែលសំខាន់ដែលខ្ញុំសូមអំពីលៀងឲ្យបងប្អូនជន់រូបជាតិខ្មែរទាំងអស់ត្រូវតែចូលរួមទាំងអស់គ្នាដល់ពេលទៀងទាឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតតកូលហ៊ុន ដកខ្លួនយកខេត្តតំបួនចេញពីតំបន់អភិវឌ្ឍត្រីកោនមកវិញបងប្អូនដកជាតំបន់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 ជារឿងនេះធំណាស់បងប្អូនមិនមែនជារឿងលេងសើចហើយក៏មិនមែនជារឿងអភិវឌ្ឍស្អីទេគឺជារឿងបើយើងទុកបដោយឲ្យផែនការនេះនៅតែដើរទៅមុខគឺទីនីយថាខេត្តតំបួននោះ វានឹងคลายទៅជាតំបន់មួយដែលនឹងគ្រប់គ្រងដោយជនជាតិវៀតណាមហើយបងប្អូនវាមិនមែនជាធម្មតាទេយើងដឹងហើយរឿងប្រវត្តិសាស្ត្រយើងបាញ់និយាយទេប៉ុន្តែអ្វីដែលសំខាន់យើងត្រូវមើលតើប្រជាពលរដ្ឋវៀតណាមគេមានចំនួនប្រមាណលានអ្នកខ្មែរយើងមានប្រមាណសេដ្ឋកិច្ចគេប្រមាណបងប្អូនចូលទៅអានអត្ថបទដែលស្រាវជ្រាវដោយលោកឌីការ៉េតបាទបងប្អូនមើលឃើញកាត់ច្បាស់កាត់ច្បាស់ដូចថ្ងៃ លោកឌីការ៉េតប្រឌិតឌីការ៉េតចត់ជាអ្នកស្រាវជ្រាវជាងចាស់ហើយតែគាត់បានសិក្សាគាត់ប្រមូលព័ត៌មានពីប្រភពផ្សេងៗហើយគាត់បានលើកតាមដានបងប្អូនចូលទៅទៅបងប្អូនមិនឃើញដូច្នេះយើងត្រូវដាក់សំណួរសួរថាប្រជារដ្ឋខ្មែរទូទាំងពិភពលោកទាំងទូទាំងប្រទេសគឺបានចំណាយលើការពុតប្រោតចុះហេតុអ្វីបានរដ្ឋាភិបាលនិងក្រុមហ៊ុនមិនព្រមដកខ្លួនថយចេញពី ตะปอนตรีเก่านี่ปอบอุ่นกึกกระเบิดไปเลยเปอร์เซ็นต์เจียตะโกนฮุนกึกกึกที่เรื่องประเทศเจียกึกมีอนาคตเจียนะวิออดลงบ้าต่อเจนโมวิเต้ท้ายตัวไปประเทศเจียกรอเจียโปรเจกรอกระเทยเยิ้มสุดเจียกรอประสาทเจียปัดบองตะใดของอ่อนไอ้เรื่องนี้คือปอบอุ่นช่วยนายจีตะกำลังดำเบิ้ลปากกาเกี่ยวกับก้อน เนี่ยนู่นประเทศวันใดเกี่ยวกับการเก็บสกอตผู้ยืนในการประเทศในเมืองในเกี่ยวกับตัวละเดิมใช่ไหมเกี่ยวกับการประเทศเรารวมเครียดนำไปเกี่ยวกับเอาอิทธิบาทของคนรอบรวมพอใจมีสปอร์ตในการอภิวัตเอาเรื่องต่อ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 ต
Khmer song pi ri ao bong ao khmai tang ah. Do bai mien nen ka kanapa pi chot ka dai. Pon dai ni che ri dai. Pa ai pat ban. Pon dai dai ai pat ban ni. Bong ao rup khiam pra ka na. Do bai phong sai. Mon ao khiam chol rup nen Kampuchea vi ot banha te. Pon dai ko dai dai bong khiam pat. ชมใจใต้โจรุปกบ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 ก
ខ្ញុំសូមអរគុណដល់ប្រជាជនទាំងអស់គ្នាដែលបានចូលរួមចំណែកក្នុងការអនុវត្តកិច្ចការនេះហើយសូមអរគុណដល់ប្រជាជនទាំងអស់គ្នាដែលបានចូលរួមចំណែកក្នុងការអនុវត្តកិច្ចការនេះហើយសូមអរគុណដល់ប្រជាជនទាំងអស់គ្នាដែលបានចូលរួមចំណែកក្នុងការអនុវត្តកិច្ចការនេះហើយសូមអរគុណដល់ប្រជាជនទាំងអស់គ្នាដែលបានចូលរួមចំណែកក្នុងការអនុវត្តកិច្ចការនេះហើយសូមអរគុណដល់ប្រជាជនទាំងអស់គ្នាដែលបានចូលរួមចំណែកក្នុងការអនុវត្តកិច្ចការនេះហើយសូមអរ
ខ្ញុំខ្ញុំទៅឈោពីក្រោយនឹងខ្ញុំឈោមកសាវហើយខាងនេះសាវមកមុខនេះឯងទៀតអរគុណបងអរគុណលេមើលទៅមួយទៀតតែ
ចេះអាពងអាំបានកៃហ្នឹងហើយមានសួរលោកពូបាទខ្ញុំជប់កាន់ទូរស័ព្ទលោកពូNo CIV nó ở thời đi, vừa là No V C C bạn thấy. OK. Anh đi mây cloud, anh đi à mây cloud. Anh đi mây cloud mà hướng cái giọt đạn cô, con cloud giọt đạn. Bia mình chẳng ngày một pi à mây cloud ní, para à cái che ní, ao bia tranh mốc.ហើយវាអ្នកហៅគេថ្ងៃក្រោយបើសិនជាអន្តរជាតិរររឿងអាមេខ្លោងអាមេខ្លោងវាបានលេះហេវាអត់បានទៅឈ្លានពានទេអាផ្លើនេះហៅវាទៅចូលដីវាបាទនោះអានឹងវាឆ្លាតវាឆ្លាតបាទបាទចឹងវាអានោះចេញមកប្រកាសថាវាជាអ្នកផ្ដាំគណិតបាទឃើញបងស្រីគាត់ហៅទៅមេហ្នឹងបាទនៅMassachusetts បាទនៅទីក្រុង Lowell បាទទីក្រុង Lowell បាទMassachusetts នៅទល់មុខខាង Island បាទពីដល់វាទៅជាទីទី5ម៉ោងធម្មតាហ្នឹងពីនេះថា5 6ម៉ោងតាយើងតាំងតែរបស់យើងគឺផ្ទះសម្បែងរបស់យើងបាទខ្ញុំចូលនៅផ្ទះគាត់ចុះនៅនោះហើយឡើងឡានមកទាំងអស់គ្នាបាទយប់ហ្នឹងមិនទាន់ច្បាស់ឡើយបាទ3ឡានអត់ខាងគាត់3ឡានបាទបាទមកពីផ្ទះនេះរែកបានឡានមកបាទមកពីផ្ទះគេគិតថាមកចុះក៏គិតថាមកទៅគាត់ទៅតែចាក់បាទបាទបាទទីជើងក៏មកដល់មកដល់ហើយយើងទៅកន្លែងមកទៀតមកទៀតមានមកទុកទីទៀតយើងដើរជា4តាបាទទឹកទឹកឡាអូទឹកទឹកចូលក្នុងហាងហ៎យកប្រើទេចូលទៅគេឲ្យយកចូលគេឲ្យប្រើហ្នឹងអត់ទេចូលទៅឲ្យទៅឡាខាងក្នុងនោះអើរ៉េបរងអនអានេះចុងទៀតទៅណាពួកយើងទៅញ៉ាំអីហ្នឹងឯងបងជួយឯងទៅទីចេញទៅញ៉ាំហាងហ្នឹងនេះយើងប្រទេសកម្ពុជានិងទូទាំងពិភពលោកចា៎អញ្ចឹងយើងទាំងអស់គ្នា
có cho nó cần lại đi cứ dân mình mẹ là chung chung kia sợ bái vi vi đi chơi chơi đo đồng nào đo đen kia nhìn dễ chứ nào no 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 ไผ่ควบคุมรวมนั้นสร้างมาเพื่อเก็บของสมเรียมของไผ่เรียนภาษาคนไอ้ก็บ่ตันสงไผ่ตันประซองจองเนี่ยซ่าอาซอซักใหม่ยังบังเรียนตากองไผ่จังบ่ตันเมียนสักไผ่เรียบเกกัดยอดตะปาจิตมกวดสะอาดเนี่ยเชียงวนนี่บ่าเนี่ยไผ่จะวิ่งไง มาปียุบมันยังไงบ่าเจ้าได้กรรมเจียงเคยอยู่ไปกรรมเจียงทุกคนในไสซอนนี่บ่ได้เจียงกรรมเจียงของตาอ้อมบ่าเด้อเจ้าจะบ่ไปเจ้าได้ยะแปลว่าถ้าเต้าไหบ่ได้มีอยู่ก็ต้องให้เต้าเต้าเมนเยเจ้าได้เจียงของเจียงก็ไปสักตาไสตาไล่ให้ยังเต้าตั้งแท้ปุ้นฟังมวยนี่เจ้าเก็บปุ้นฟังจอมกับวัดซะให้กับท่านเจียงเฮ็ดกองกับวัดซะได้สำรับเจียงทำไมยัง Vai bố ba ไว้บ่ไว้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 ไว
ทุนบองเตปันนี้คือเจจนรองครัวได้เก็บลังได้กวาดแก้สมัยกวาดเฟืองปามรอบสับชนามไฮในขนมบังกอกอะไรตัวได้กวาดจิ๋วรุ่ยล้วนขนมกาเกทบ้าปันตายตึกจัดกวาดชันแต่กวาดเนื้อแต่ชื่อจักเนื้อแต่โจรุ่งจมวยสังคมเชียร์เจอตรงอันนี้อะไรชื่อสมัครไม่มีมือหมดแล้วอ๋อจ้าเตี้ยเนี่ยโลเนี่ยโลว่าบอลติโอเอามาสปอลนั่นนะครับบ้านบ้านนักเมียนไทยทีนี้จบเรียนเมียนอันนี้นามุนนักเมียนมุนกับบ้านนักเมียนเต้นกับบ้านนักเล่นกับบ้านได้ป่ะสปอลบ้านจีบทอมยำส้มกับพันกุ้งอะไรจุดนักเมียนรัตเมียนตัวนี้ไอ้ก็สมกรุบอลลุกใส่หนึ่งบอมโอเบจิบรอดกันอ๋อแต่เมียนวอดแต่เมียนดอกองไอ้คลาฮันมันย่อเชิงกันมาแล้วกาปีมีตะพุ่มชีดกระบอกยืนกระบอกนี่นี่คือชีดประเทศกระบอกยืนนี่คือชีดแต่ตีอาณาจักรกัมพูชีชีชีมตัวกระบอกยืนขมิ้นนามันเนี้ยมันจ้าได้ได้ไฟตีตะโกนหุ่นบานประธานกงพยครัวซาหุ่นเทียนเนี้ยมันเอาตักบองมวยจำอานเต็มเลยตาตะโกนหุ่นมีเอาไว้งอกตำนานเอาทำไมอยู่ตะโกนหุ่นกรอนแต่จะบอกโกนมวยเขาบอกเชี่ยแต่ก็น้องไอ้บานเฮียนอาการจุ่มลูกชิมตัวทำไมแต่มูลเยอะตะกอนขี้มันสกัดไอ้ขาดยกขาดแต่มูลทำไมเอายุ่นโดยเชื่อใจนี้ปอบโอนตะกอนขี้ยืนกุจิมีนสกเรียรีไฮส้มเอาปอบโอนเลตาบันโตบันโตบันโตจะไอ้ขาดព្រោះប្រទេសយើងកំពុងតែរងគ្រោះយ៉ាងធ្ងន់ធ្ងរប្រទេសយើងកំពុងតែជួបមហន្តរាយយ៉ាងសំអាងណាស់ប្រសិនបើយើងមិនក្រោកប្រទេសនេះទេកម្ពុជាប្រកាសជាមានវាសនាដោយកម្ពុជាក្រោមហើយតើយើងចង់បានវាសនាដោយកម្ពុជាក្រោមដែរឬទេហើយយើងត្រូវធ្វើយ៉ាងម៉េចសូមបានចូលរួមតស៊ូតស៊ូសូមអរគុណហើយក៏សូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនហើយដើម្បីមានកម្លាំងកំហៃតស៊ូដឹកនាំបន្តចលនានៃការទៀងទាដាច់ខាតប្រកបហ៊ុនត្រូវតែចោះចេញជាដាច់ខាតបាទសូមអរគុណអរគុណបងប្អូនចាប់ផ្ទះលោវ៉ាហើយខ្ញុំសូមអញ្ជើញអ្នកមែនមកសុខន្ធអាចជន់រងគ្រោះគាត់អភិជននៅប្រទេសថៃឥឡូវនេះបានមកដល់សហរដ្ឋអាមេរិកហើយរស់នៅរដ្ឋរិទ្ធមែនឥឡូវសូមអញ្ជើញបងនេះបាទហ៊ុនសែនជន់ក្បត់ជាតិហ៊ុនសែនជន់ក្បត់ជាតិប្រកោហ៊ុនជន់ក្បត់ជាតិប្រកោហ៊ុនជន់ក្បត់ជាតិអេស៊ី I know you have it ដាក់ចាស់នាងចំមកឈ្មោះចំសុខន្ធមកប្រជារដ្ឋមែនហើយក៏ជាដាក់ខាងណាយេបបលោកហ៊ុនសែនធ្វើបាក់ដល់ប្រទេសអាមេរិកដែរចាស់ក្នុងមានអ្នកចំ There you go ដាក់នៅមុខចោលទៅអូណូណាតើបងប្អូនគាំទ្រទេតែលោកហ៊ុនសែនជាមួយនឹងហ៊ុនជាមួយនឹងចិត្តជាមួយនឹងយួននឹងឡើងក្នុងតំបន់ឯកវត្ត CLV គាំទ្រអត់បងប្អូនអត់ទេគាំទ្រជាដាច់ខាតចា៎យើងមិនគាំទ្រទេសូមឲ្យលោកហ៊ុនសែនតំរងរងឯកវត្ត CLV តំបន់ខាងនេះជាមួយនឹងយួនជាមួយនឹងឡើងចេញតែយើងព្រមឲ្យលោកហ៊ុនសែនតំរងចេញអត់បងប្អូនអូចេញមកអត់ចេញចាលោកសំខាន់ចាញ់ជាខ្ញុំគឺជាបរិការមិនគ្រប់ត្រូវដឹកប្រមកទេព្រោះអាណាគាត់ដេកផ្លែមិនខ្លាចជារបស់យួនព្រោះព្រោះអីតំបន់យួនតំបន់យួនកាន់កាប់គឺជាប្រវត្តិសាស្ត្រចំដានយើងដឹកដល់ហើយចាដូចនេះហើយស្វាគមន៍លោកសំនៅទីជាយូជាយូជាយូលោកប្រធានសំនៅទីជាយូលោកប្រធានសំនៅទីដល់អង្គការខ្លះហានជាយូអរគុណបងប្អូនឥឡូវនេះលោកប្រធានសមាគមអញ្ជើញមកដល់ហើយសូមអញ្ជើញលោកប្រធានបាទសូមជួយខាងមុខបាទបាទលោកប្រធានសូមជួយអរគុណបងប្អូនអរគុណមិនមែនជាប្រធានគណៈបកប្រធានក្រុមប្រធានអង្គការណាទេជាខ្មែរទាំងអស់គ្នាអញ្ចឹងលោកសំរាសីក៏គាត់ជាខ្មែរខ្មែរដែរហើយរឿងទឹកដីនេះមិនមែនជារឿងរបស់គ្រួសារអ្នកណាទេជារឿងរបស់ខ្មែរគ្រប់គ្រងត្រីចូលរួមជួយចាប់ជួយចារទាំងអស់គ្នាមែនទេលោកតាលោកយាយមែនហ៊ុនសែនក្បត់ជាតិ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 ត្រកូលហ៊ុនសែនក្បត់ជាតិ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 អរគុណណា
ឥឡូវនេះយើងសូមស្ដាប់សំឡេងប្រជាពលរដ្ឋខ្មែរដែលលោកខំធ្វើដំណើរពីប្រទេសបារាំងដើម្បីមកចូលរួមជាមួយយើងរឿងទឹកដីនេះរួមជនជាតិខ្មែរទាំងអស់គ្នាសូមជួយលោកធានសូមថ្វាយបង្គំព្រះសង្ឃសូមគោរពអញ្ជើញនៅក្នុងអាហ្នឹងបងប្អូនជនរួមជាតិជនជាតិខ្មែរជនជាតិអ្នកស្នេហាជាតិដែលឈឺចាប់មិនចង់ឲ្យបាត់បង់ទឹកដីឲ្យទៅប្រទេសវៀតណាមជីយោជីយោជីយោមកនៅកិត្តិយសចូលរួមក្នុងបាតុកម្មនេះយើងបានធ្វើដំណើរពិសេសពីប្រទេសបារាំងធ្វើដំណើរក្នុងឋានៈជាខ្មែរមួយរូបជាអ្នកស្រឡាញ់ជាតិមួយរូបជាអ្នកស្រឡាញ់ទឹកដីមួយរូបឃើញគាត់ជាអ្នកស្រឡាញ់ប្រជាជាតិខ្មែរមួយរូបជាអ្នកដែលឈឺចាប់គាត់ខ្ញុំបានពីការបាត់បង់ទឹកដីដូច្នេះយើងទាំងអស់គ្នាជួបគ្នានេះចូលរួមនឹង Facebook ផងដូចគ្នាជួយគ្រប់នៅទីឡានជាទាំងអស់គ្នាជ័យយោជ័យយោទីឡានចូលសេម៉ាយអញ្ចឹងទៅជាតិខ្ញុំសូមកោតសរសើរណាស្មារតីដ៏មោះមុតរបស់បងប្អូនជនរួមជាតិដែលបានធ្វើដំណើរមកពីជិតឆ្ងាយជាពិសេសមកពីឆ្ងាយគ្រប់រាប់ច្រើនរាប់ហើយមកតាំងពីប្រទេសកាណាដាខាងទៀតអាចជិះយន្តហោះខ្លះធ្វើដំណើរតាមរថយន្តរាប់ម៉ោងមិនខ្លាចនឿយហត់ទេហើយយើងថ្ងៃនេះសប្បាយចិត្តមែនទែនឃើញថាខ្មែរយើងច្រើនណាស់ជួសជាមកមិនបានច្រើនកុះកយ៉ាងណាតែប៉ុណ្ណឹងគឺយើងម្នាក់ម្នាក់ជាតំណាងហើយប្រជាពលរដ្ឋរាប់ពាន់នាក់ទៀតដែលយើងធ្វើតំណាងមកចូលរួមក្នុងមហាបដកម្មនេះជ័យយោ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 ហើយសុំបញ្ចេញមតិរបស់យើងពីព្រោះនៅប្រទេសកម្ពុជាគេមិនឲ្យយើងបញ្ចេញមតិតែនៅលើទឹកដីសហរដ្ឋអាមេរិកជាទឹកដីប្រទេសសេរីជាទឹកដីប្រទេសប្រជាធិបតេយ្យយើងមានសិទ្ធិបញ្ចេញមតិយើងត្រូវតែបញ្ចេញមតិដោយសន្តិវិធីទាំងអស់គ្នាជ័យយោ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 មតិយើងគឺបដិសេធមិនគាំទ្រប្រឆាំងគម្រោងដែលប្រគល់ទឹកដីប្រទេសកម្ពុជាមួយផ្នែកធំទៅភូមិភាគអេសានខេត្តពួនខេត្តស្ទឹងត្រែងខេត្តក្រចេះខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីប្រគល់ឲ្យប្រទេសវៀតណាមគ្រប់គ្រងលេះឯកការគ្រប់គ្រងរួមតែនេះក្រំតែជាលេះទេប្រទេសវៀតណាមគេខ្លាំងជាងយើងឆ្ងាយប្រជាពលរដ្ឋគេឆ្លើយជាងយើងឆ្ងាយណាស់ជាង100លានយើងតែ16 17លានហើយគេចូលមកកាន់តែច្រើនឡើងច្រើនឡើងនៅទឹកដីប្រទេសកម្ពុជាប្រទេសវៀតណាមសេដ្ឋកិច្ចគេខ្លាំងជាងយើងឆ្ងាយណាស់ប្រទេសកម្ពុជាយើងទៅចូលដៃជាមួយឬបើកផ្លូវឲ្យគេមកគ្រប់គ្រងរួមទីទីគ្រប់គ្រងតាមបីប្រយោជន៍គេមិនមែនដើម្បីប្រយោជន៍យើងទេហើយប្រយោជន៍គេទៅមុខវែងឆ្ងាយគឺគ្មានអ្វីក្រៅពីលេបត្របាក់ទឹកដីយើងជាស្ថាពរឥឡូវនេះក្រំតែជាវិធីត្រជាក់បិទបាំងតែលើសេដ្ឋកិច្ចគ្រប់គ្រងតែមែនតើជាការបាត់ផ្លូវជាការបាត់ដីឲ្យប្រទេសវៀតណាមលេបត្របាក់ទឹកដីខ្មែរយើងតែម្ដងមិនភ្លេចទេទឹកដីកម្ពុជាក្រោមតែយើងបាត់បង់ហើយមិនភ្លេចទេកោះត្រល់ដែលហ៊ុនសែនបានចុះហត្ថលេខាប្រគល់ឲ្យប្រទេសវៀតណាមតាំងពីឆ្នាំ1982មិនភ្លេចទេទឹកដីតាមតង់ព្រំប្រទល់ដែរពីនៅខេត្តកំពង់ចាមឥឡូវហៅខេត្តត្បូងឃ្មុំនៅខេត្តព្រៃវែងនៅខេត្តស្វាយរៀងខ្ញុំបានឃើញផ្ទាល់ភ្នែកវៀតណាមគេបង្ខិតព្រំដែនចូលមកទឹកដីយើងបាក់ស្រែចម្ការកសិករខ្មែរស្រែចម្ការកសិករខ្មែរជាទឹកដីប្រទេសកម្ពុជារបស់យើងទាំងអស់គ្នាដែលយើងត្រូវតែរួមរស់ការពារទាំងអស់គ្នាកុំឲ្យគេលេបត្របាក់ទឹកដីយើងហ៊ុនសែនគាត់ជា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 ប្រកោហ៊ុនសែនគាត់ជាប្រកោហ៊ុនសែនគាត់ជាឥឡូវដំណាក់កាលទី4ណាដំណាក់កាលទី3បាក់ខោទៅតែអង្គណាដំណាក់កាលទី2បាក់បំបត្រដំណាក់កាលទី3បាក់បំ
đăng từ học kia hỡi cùng với phiền sáng dương đăng bật băng và dương đăng phát cảm tiền tuôn đi tì tắp vào cách nó bắt con khai từ học kia trời ta phát cảm vẫn rơ ao đây vẫn đôi ai hôn sáng cắt tức đây khai ai tư vật đi Việt Nam đôi hôn sáng bàn thứ rộp sai sắp sân nằm ở hỡi cứ tha thua nít cứ chi tùng vơ khó chiến hôn sáng phát cháu thiêu thang khí nhông khó chiến đang khí nhông mình đang cắt tức đây khai mua chừng em ao tư quản tế na cả đời hôn sáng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  bàn áo tà la ca à nhong rồi bà quật cắt tốt khí nhông áo khí nhông chọc cục mua chỉ vịt đạn đông rương khát đàng buôn đi cứ khát sừng trái khát cờ che khát rắt đàn cờ đi khát một đôi cờ đi khát đây khát đâu hào khiêm chọc cục mùi chỉ vật cái thang cái khiêm cái thang khiêm cái cháu khiêm thằng khiêm sang đẹp gì bán cắt đây đi ao tư về tây Việt Nam khơi nhớ bao phần khơi miệng khóc sợ lắc khiêm mình đây đạn đông chỉ mùi về tây Việt Nam chứ nhóm các đặc ban chạy trong chỉ mới chân trên đám biển tết nơi không bị phiền ấy sát và đây Campuchia nơi khai chẳng buồn đi miền đầm nang chân trên trà rái miền đầm nang chân trên ở nấu miền đầm nang chân trên ở cuốn miền đầm nang ở chân trên cứng cứ miền chân trên đám biển tết trà này hai nhóm ăn nát vua quan như hai thằng chân trên đám biển tết tại phố quát chia mà cha tức mà cha đây thì muốn cái một góc chân trên đam đam nó cứ đam từ bông một kì hay à nhà thoa hôn sài bọn đời rock xin khấn khâu chỉ với hôn sài thua bạn bọn chân trên đam phiền định nhưng hai tháng không ai lơ vì bọn dương chắc tục tha chuyện không ai lơ không ai cả ta không ai cả đau chuyện không ai để môi không ai trở thành chú chắc ca biết không ai đôi khi nè chú yêu để chưa có ai không ai đôi khi ខ្មែរទូទាំងប្រទេសនៅប្រទេសកម្ពុជាក្រមឆឡើងរំលំរបបក្បត់ជាតិហ៊ុនសែនក្រមហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិហ៊ុនសែនក្បត់ជាតិ
ៅឡើងបងប្អូនសាយថាការពារក្រោកឡើងការពារក្រោកឡើងការពារក្រោកឡើងការពារខ្មែរនៅលោកក្រោកឡើងការពារខ្មែរនៅលោកហើយយើងគ្រប់គ្រងខ្មែរអាមេរិកណាស់គ្រប់គ្រងការធ្លាប់តែគ្រប់គ្រងប្រជាជនកម្ពុជាដែលធ្លាប់តែការពារហ៊ុនសែនសូមឲ្យបងប្អូនឈប់ការពារជនកម្ពុជាឈប់ការពារហ៊ុនសែនឈប់ការពារត្រកូលកម្ពុជាសូមបងប្អូនកម្លាំងបណ្ដាអាវុធដែលមានឈាមជាប់ជាតិខ្មែរងើបឡើងបងប្អូនងើបឡើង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 កោកោលើកលើកមកអង្គមកមកមកលើកលើកមកអើយលើកលើកមកអើយកោកោមកអើយកោកោមកអើយកោកោលើកលើកដើម្បីការពារទឹកដីយើងឲ្យបាននៅគង់វង្សទឹកដីយើងជាជាតូនជាតាបានទុកជាកេរ្តិ៍ដំណែលឲ្យយើងកុំឲ្យហ៊ុនសែនបំផ្លាញកេរ្តិ៍ដំណែលជាតូនជាតាយើងកុំឲ្យហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យទៅបរទេសឈ្លានពានខ្មែរយើងត្រូវរួបរួមគ្នាដាច់ខាតការពារទឹកដីយើងឲ្យបានគង់វង្សត្រូវតែដកហ៊ុនសែនចេញដកហ៊ុនសែនចេញហ៊ុនសែនខ្មោចជាតិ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 ដកត្រកូលហ៊ុនសែនចេញកុំឲ្យត្រកូលហ៊ុនសែននៅកាន់អំណាចតទៀតបើមិនយ៉ាងដូច្នេះទេទឹកដីយើងរលាយអស់ហើយជ័យអូកម្ពុជាអមតាជ័យអូកម្ពុជាអមតាខ្មែររួបរួមគ្នាដើម្បីការពារទឹកដីយើងជ័យយោជ័យយោជ័យយោកងកម្លាំងមនុស្សអាវុធស្នេហាជាតិជ័យយោជ័យយោស្នេហាជាតិជ័យយោតែនឹងចាត់វិធានការចាំបាច់ដើម្បីរំដោះប្រទេសកម្ពុជាពីត្រកូលហ៊ុនសែនក្បត់ជាតិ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 គ្រួសារហ៊ុនជាតិកោក្បត់ជាតិកោសាហ៊ុនជាតិកោក្បត់ជាតិត្រកោហ៊ុនជាតិកោក្បត់ជាតិត្រកោហ៊ុនជាតិកោក្បត់ជាតិអរគុណបងប្អូនចឹងចាប់អាហារខ្ញុំសន្តរៈខ្លាខ្ញុំតែប៉ុណ្ណេះណាសូមអរគុណបងប្អូនសូមកោតសរសើរទឹកចិត្តបងប្អូនដ៏មោះមុតហើយយើងនឹងមានសកម្មភាពជាបន្តបន្តរហូតទៅដល់រសៀលទៅមើលទៅអំទូកជាមួយគ្នាហើយតាមផ្លូវយើងទៅដល់ណាទៅដល់ទីណាយើងជួបណាយើងនិយាយដូចគ្នាថាយើងមិនសុខចិត្តទេយើងប្រឆាំងដាច់ខាតគុំរងកាត់ទឹកដីខ្មែរដែលហ៊ុនសែនកំពុងតែរៀបចំគោលអនុវត្តឲ្យទៅប្រទេសវៀតណាមខែទី4នេះយើងមិនសុខចិត្តដាច់ខាតហើយយើងទាំងអស់គ្នាសូមប្រកាសថាហ៊ុនសែនជាជនក្បត់ជាតិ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 ត្រកូលហ៊ុនសែនជាត្រកូលក្បត់ជាតិត្រកូលហ៊ុនសែនជាត្រកូលក្បត់ជាតិសូមអរគុណបងប្អូនទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាលោកប្រធានសូមជួយនៅខាងលើសិនអើបងប្អូនខ្ញុំសូមអនុញ្ញាតសូមឡើងលើបងសូមឡើងលើសាយបកសាយបកបាទឡើងលើចេញឡើងបញ្ចូលលើចាំផ្លូវឡើងលើចាំផ្លូវខ្ញុំសូមតោះណាចាំផ្លូវចាំផ្លូវបងបងបងស្រីបងប្រុសលពូលមីងឡើងមកចាំផ្លូវឡើងមកចាំផ្លូវឡើងខាងលើបងឡើងបងឡើងជួយពូមីងឡើងមកលើអាយហោះអញ្ជើញឡើងដងមកឡើងមកលើហ្នឹងហើយអញ្ជើញឡើងមកលើទាំងអស់គ្នាអ្នកដែលអត់មានកតបអីគ្រប់ហើយឥឡូវនេះដោយសារលោកប្រធានសង្ឃស៊ីបានបញ្ចេញមតិយុបល់ចប់ហើយយើងឃើញនៅសល់រដ្ឋផនស៊ីវិញ្ញាអត់បានបញ្ចេញមតិហើយនៅសល់រដ្ឋណាទៀតយើងអត់បានបញ្ចេញមតិញូវយ៉កញូវយ៉កឃើញយុសាឃើញផ្នែកអំទូកញូវយ៉កចាំតែអំទូកញូវយ៉កនៅសល់ប្រសង2ព្រះអង្គនៅនេះប៉ុន្តែនៅប្រសង់ក៏បានដែរនេះមុនព្រះអង្គ2ព្រះអង្គញូវយ៉កនិមន្តព្រះអង្គមុនញូវយ៉កនិមន្តខាងមុខព្រះអង្គទៅចេញនិមន្តបងបាទសូមនមស្ការបងគ្រប់អង្គបានក៏ខ្ញុំសូមទីនឹងអស់ខ្ញុំមានសេចក្តីខ្ញុំពុទ្ធបរិស័ទទាំងអស់បានជួបជុំគ្នានៅក្នុងទីនេះដើម្បីបង្ហាញមតិជំនួសញាតិញោមទាំងអស់ដែលបានរួមជាញោមទាំងនោះក្រៅប្រទេសយើងឃើញថាថាអាត្មាការនេះបិសាប្រជាដឹកខាតគម្រោង CLV
ហើយនៅឯយោនៅអាសិនអានៅយើងទាំងអស់គ្នាខ្ញុំមិនដឹងទេតែល្បីអូញស្មានយោមហ៊ុនសែនយោមហ៊ុនម៉ាណែតអាចអភិវឌ្ឍនិងធ្វើការបដិបត្តិការជាមួយនឹងវៀតណាមដោយភាពស្មើគ្នានោះទេនេះគឺជាល្បិចនយោបាយដើម្បីយកទឹកដីខ្មែរ ដោយយោបានមានប្រសាសន៍រួចហើយជាពិសេសខ្ញុំសំស៊ីមានប្រសាសន៍រួចហើយថាបាទសូមភ័យទោសជាការបាត់បង់ទឹកដីថែមទៀតហើយយើងមើលទៅឃើញថាការបាត់បង់ទឹកដីមិនចំពោះតែខ្លួនខែទេគឺថាប្រទេសកម្ពុជាទាំងស្រុងទោះបីជាខ្មែរយើងភាគច្រើនរស់នៅក្នុងប្រទេសជាម្ចាស់ទឹកម្ចាស់ដីក៏ដោយក៏ប៉ុន្តែមិនមានសិទ្ធិសេរីភាពមិនមានអំណាចមានឥទ្ធិពលដូចជាជនជាតិយួនទេ ហើយយួនស្ថិតនៅក្នុងប្រទេសខ្មែរយើងនេះគ្រប់គ្រងគ្រប់ស្ថាប័នទាំងអស់ឥទ្ធិពលនយោបាយឥទ្ធិពលសេដ្ឋកិច្ចឥទ្ធិពលសាសនាគឺយួនគ្រប់គ្រងទាំងអស់ខ្មែរយើងទៅទីទាំងអស់ដូច្នេះការបាក់ខែតំបន់ចូលក្នុងការប្រតិបត្តិការជាមួយនឹងយួនគឺជាល្បិច ក្បត់ជាតិរបស់ញោមហ៊ុនសែនញោមហ៊ុនម៉ាណែតជាល្បិចនយោបាយឈ្លានពានរបស់យួនគ្រាន់តែប្រើភាសាអភិវឌ្ឍរួមគ្នាតែប៉ុណ្ណោះឯងដូច្នេះខ្ញុំក្នុងនាមខ្ញុំកាណាថាភាពជាប្រសងខ្មែរជាពលរដ្ឋខ្មែរមួយរូបរស់នៅក្នុងស្រុកអាមេរិកនេះមិនគ្រប់គ្រងជារដ្ឋខាតក្នុងការដាក់ខាតទាំង4ឲ្យ អភិវឌ្ឍរួមគ្នាជាមួយនឹងឡាវជាមួយនឹងយួនសូមញោមហ៊ុនសែនញោមហ៊ុនម៉ាណែតស្ដាប់នៅពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសឲ្យអំណាចទៅដល់ពលរដ្ឋខ្មែរក្នុងការចាត់ចែងគ្រប់គ្រងការពារទឹកដីខ្មែរមិនគួរយកទឹកដីខ្មែរទៅដាក់រួមក្នុងល្បិចនយោបាយក្បត់ជាតិឬក៏ឆ្លៀនពៀនរបស់យួននោះទេគេសូមញោមហ៊ុនម៉ាណែតសូមញោមហ៊ុនសែន ដាក់ប្រទេសជាតិជាធំមិនគួរដាក់គ្រួសារអាត្មានិយមជាធំជាងប្រទេសជាតិនោះទេតែយើងដឹងហើយថាប្រទេសជាតិទឹកដីមិនអាចកើតទេក៏ប៉ុន្តែពលរដ្ឋកើតជារៀងរាល់ថ្ងៃហើយជាពិសេសគឺយួនចូលទឹកដីខ្មែរយើងកាន់តែច្រើនទៅច្រើនទៅជារៀងរាល់ថ្ងៃយើងមិនគ្រប់គ្រងជាដាច់ខាតចំពោះគម្រោង CLV. No CLV. No CLV. No CLV. Thank you very much. អរគុណលោកបងឥឡូវលោកបងចង្វាក់តោពីកម្មវិធីបន្តញាតញោមយើងអាចនៅបញ្ចេញមតិបានអ្នកដែលមកពីផេនស៊ីវីញ៉ាញូជឺស៊ីញូយ៉កកណេតិកេតរូតអៃឡែនមីនីសូតាកាណាដាក្រុមជាមួយគ្នាទៅឈរនៅសួនច្បារមួយទៀតនៅផ្លូវត្រង់ខាងមុខនឹង Harley. យើងនឹងទៅឈរនៅសួនច្បារហាត់លីដែលមានបរិវេណធំជាងនេះហើយញាតញោមនៅបង្ហាញទីនោះអំពីចំហររបស់ពួកយើងរីឯអ្នកទីក្រុង Lowell មានគ្នាប្រមាណអ្នកទៅឈរនៅ Market Basket ត្រីម្ខាងកន្លែងគេបោះពូលនៅកន្លែងជិតបនំទូកនិងអ្នក Lowell ដោយឡែកអ្នកវត្តភ្នំសេរីគឺឈរនៅប្លង់លេខ 3 នៅក្បែរផ្សារឥណ្ឌានៅអង្គរស្ពានដើមយើងចេញពីនេះទៅញាតញោមអាចជីឡានទៅចតនៅទីនោះ ប៉ុន្តែមុននឹងយើងបន្តទៅកម្មវិធីនៅទីនោះសូមឲ្យចង់ចម្រើនពរបញ្ជាក់ញាតញោមថាក្រឹមតាបរិទ្ធខ្មែរសូមឲ្យដកការអភិវឌ្ឍរួមជាមួយយួនហ៊ុនសែនធ្វើមិនបានមាននេះថាហ៊ុនសែនមានបំណងឲ្យយួនរួចហើយបើសិនជាហ៊ុនសែនធ្វើដើម្បីខ្មែរគូថាហ៊ុនសែនស្ដាប់មតិយុបល់ខ្មែរហើយមតិយុបល់របស់ខ្មែរនៅពេលនេះមិនមែនតែនៅក្នុងព្រះរាជាណាចក្រកម្ពុជាទេនៅទូទាំងពិភពលោកហើយមិនមែនតែមតិយុបល់ពីគណៈបក សង្គ្រោះជាតិឬគណៈបកដីទេគឺមកពីគណៈបកប្រជាជនដែរហេតុដូច្នោះហើយបានហ៊ុនសែនមានការពីខ្លាចចល័តទៀបដោយសារភីខ្លាចទីក្នុងរបស់គណៈបកប្រជាជនកម្ពុជាមិនទុកចិត្តគឺដោយសារអ្នកនៅក្នុងគណៈបកប្រជាជនក៏គេគិតព្រួយបារម្ភអំពីការបាត់បង់ទឹកដីរបស់គេដែរញោមស្រមៃគិតមើលមក1942 យូនសហការរៀបចំយកទឹកដីខ្មែរអស់កម្ពុជាក្រមលំដាប់លំដោយរហូតដល់ឆ្នាំ1965ហ៊ុនសែនធ្វើកិច្ចសន្យាសន្ធិសញ្ញាបំពេញបន្ថែមមួយចប់នៅឆ្នាំ2005ពីពួនដល់99ហ៊ុនសែនធ្វើចុងក្រោយពេលរំលាយគណៈបកសង្គ្រោះជាតិរួចហើយពួកលោកហ៊ុនសែននេះរំលាយគណៈបកគេរួចចុះហត្ថលេខាស្ងាត់ស្ងាត់កាលពីឆ្នាំ1999អវត្តមានពួកយើងនៅពេលនឹងអាត្មាមិនទាន់នឹងពេញកន្លោះផងទើបតែក្បែរកន្លោះមិនទាន់ដឹងអីផងនៅពេលនឹងហ៊ុន
ដូច្នេះនៅពីនោះអ្នកណាដឹងអ្នកណាប្រឆាំងបើឯងលួចចុះហត្ថលេខាស្ងាត់ស្ងាត់នោះដូច្នេះចាប់ពីថ្ងៃនេះតទៅប្រពន្ធពលរដ្ឋមានសពផ្សាយបានទូលាយយើងប្រើប្រាស់សិទ្ធិយើងចូលរួមការពារទឹកដីយើងកុំអោយស្ដាយក្រោយធ្វើបន់ខូបរំលឹកបាត់បង់ទឹកដីសូមមានស្មារតីក្រោកឈរព្រោះបំណងរបស់គេយូរនឹងឆាប់គេគង់តអោយដីយើងទៅបរទេសបើសិនជាគេមិនចង់អោយដីយើងទៅបរទេសគេស្ដាប់យើងគេក្រឹមតដកដីទាំង4ខេត្តមកអភិវឌ្ឍដោយខ្លួនយើងគ្រប់គ្រាន់ហើយយើងអត់ចង់បានអីលើសពីនោះទេជំរឹះចុងក្រោយបើសូមអោយដកខេត្តទាំង4មកគ្រប់គ្រងដោយខ្មែរមិនបានមានតដកហ៊ុនសែនចេញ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 ចឹងដកហ៊ុនសែនចេញអរគុណញាតិញោមទាំងអស់គ្នាថ្ងៃនេះគឺជំហរច្រើនហើយមានញាតិញោមបញ្ចេញមតិថាទេខ្ញុំលាក Lowell ដែរទោះតិចអានក៏ខ្ញុំលាក Lowell ដែរអញ្ចឹងញោមកុំទឿនអាលអាអន់ទពួនចាក់ក្រកឡើងពេលវេលារបស់យើងនៅមានទេហើយអាត្មានៅតែបង្ហាញជំហរថាសូមញាតិញោមកុំព្រួយបារម្ភគេចោតថាយើងជាក្រុមឧទាមផ្ទុយទៅវិញពួកយើងជាអ្នកទៀមទៀតដែរមិនមែនពួកឧទាមទេពួកអ្នកទៀមទៀតដែរអ្នកទៀមទៀតដែរទៀមទៀតដែរទៀមទៀតដែរអញ្ចឹងនឹងអរគុណសាជាថ្មីម្ដងទៀតអ្នកមកពីរឹបផ្សេងផ្សេងយើងទៅជួបគ្នានៅត្រៃមកខាងនៅពេលមក12អញ្ជើញយកអាហារទទួលទានដែលអាត្មាសូមអរគុណដល់គណៈកម្មការវត្តភ្នំសេរីក្រោកធ្វើបាយតាំងពីម៉ោង4ព្រឹកដើម្បីទទួលអ្នកមកពីរឹបផ្សេងផ្សេងអរគុណដល់អ្នកគាំទ្រវត្តភ្នំសេរីដែលបានមានឱកាសឲ្យអាត្មាធ្វើបាយឲ្យអ្នកដទៃដែលកាពីជាតិទទួលទានមកហើយថ្ងៃនេះចឹងអរគុណទាំងអស់គ្នាអរគុណរបស់មិញនេះគណៈឃើញប្រជាពលរដ្ឋខ្មែរដែលគាត់នៅយូរហើយហើយគាត់ជាក្រុមប្រសាក្រុងផងហើយគាត់ជាពលរដ្ឋខ្មែរផងសូមអញ្ជើញបងវាសនានួនបងវាសនានួនណាបងប៉ាអត់ត្រាំទូអូអញ្ចឹងខ្ញុំសូមអញ្ជើញបងស៊ូស៊ីសូមអញ្ជើញបងបងស៊ូស៊ីជាពលរដ្ឋខ្មែរសំបងនិយាយជាភាសាអង់គ្លេសដើម្បីគេស្ដាប់បានផងបងស៊ូស៊ីបងស៊ូស៊ី where you at បងស៊ូស៊ីខ្ញុំពីទៅឈរតាមទីតាំងមួយមួយយើងអត់ដើរដង្ហែក្បួនទេយើងទៅជាក្រុមជាក្រុមពូអាចយកឡានទៅហើយលោកវិធានក៏ចង់អញ្ជើញទៅបងស៊ូស៊ីតាមក្រុមម្ដងទៀតក៏អញ្ជើញតាមក្រោយបាទអញ្ចឹងបងបងអូអូខេឥឡូវយើងបោះប្រណាទៀតបោះប្រណាទៀតមកប្រាប់ផ្សេងផ្សេងអូបងដល់ហើយតិចសាតិចសាបាទតិចសាណាតិចសាបងដល់ហើយមើលផេនស៊ីវិញ្ញាញោមផេនស៊ីវិញ្ញាអោះមកអោនេះសូមបងប្អូនឡើងមកលើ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 យើងការពារសុខភាពរបស់អ្នកគ្នាសូមជឿខ្ញុំកណាស្វ័យគុំទឹកចាស់ក្រុមហ៊ុនកន្ទេនជួយធ្វើលោកវិធានហើយនៅការដឹកនាំបាទខ្ញុំជាបឋមខ្ញុំសូមថ្លែងអរគុណបងប្អូនទាំងអស់ដែលបានចូលរួមមកទីនេះអ្នកខ្លះក៏ស្កាត់មកតាំងពីកាណាដាមុននេះសូត្រារត់ទីផ្សេងទៀតគឺថាគាត់បង្ហាញថាគាត់នឹងមានការលះបង់ឲ្យគាត់ឈឺចាប់ឲ្យគាត់មានការព្រួយបារម្ភខ្លាំងណាស់ចំពោះការបាត់បង់ទឹកដីទៅថ្ងៃអនាគតនេះខ្ញុំចង់ជម្រាបបងប្អូនថាហេតុអ្វីបានជាយើងមិនគ្រប់គ្រងគម្រោងផែនការ CLV នេះបាទគម្រោងផែនការ CLV នេះគឺបង្ហាញឲ្យកាន់តែច្បាស់ថាហ៊ុនសែនមានគំនិតអាក្រក់មានគំនិតខ្មៅតែគាត់ដឹងខ្លួនឯងថាគាត់នឹងត្រៀមកាត់ទឹកដី4ខេត្តទៅឲ្យប្រទេសវៀតណាមហើយគាត់ឆ្លៀតឱកាសនោះគាត់បែរជាចោទមកលោកជាសំរងទីថាជាអ្នកកាត់ដីទៅឲ្យវៀតណាមទៅវិញហើយដើម្បីបានជាហ៊ុនសែនមានគំនិតចោលបែបហ្នឹងព្រោះហ៊ុនសែនមានគំនិតអាវេតាជាទីខ្លួនឯងគាត់ដឹងថាខ្លួនឯងនឹងត្រៀមតែខ្ញុំហៅទៅយើងយួនបាទអញ្ចឹងហ៊ុនសែនត្រូវរកឱកាសណាដើម្បីចោលបើសិនជាតទៅថ្ងៃអនាគតវៀតណាមយកទឹកដី4ខេត្តហ្នឹងហ៊ុនសែនបានតូនបានតាព្រោះអាពាកខ្លាំងខ្លាយហ្នឹងថាលោកប្រធានហ្នឹងកាត់ដីឲ្យយួនហ្នឹងគឺហ៊ុនសែនជាគម្រោងថាបែបហ្នឹងហ៊ុនសែនដឹងឯងតាំងពី99មកហ្នឹងគម្រោងបែបហ្នឹងឯងបាទតែដូច្នេះហើយគម្រោង CLV អភិវឌ្ឍន៍នេះហ្នឹងយើងមិនអាចទទួលយកបានទេទោះបីជាគាត់បកស្រាយថាអត់មានការសរសេរកាត់ទឹកដីអីនៅក្នុងកិច្ចព្រមព្រៀងហ្នឹងផងប៉ុន្តែកុំភ្លេចប្របាទចេញយថាទី2អត់បានកាត់ទឹកដីឲ្យយួរអត់បានសញ្ញាទឹកដីយួរទេ
គាត់ឲ្យគេខ្ចី15ឆ្នាំទេដើម្បីហាត់ទាត់ឲ្យវៀតណាមទុកទល់នឹងសេចក្តី5ឆ្នាំរហូតមកដល់សប្តាហ៍យើងបាត់កម្ពុជាក្រោមគ្រប់ដល់សប្តាហ៍ដោយសារតែយើងឲ្យគេខ្ចីត្រឹមតែ5ឆ្នាំឥឡូវហ៊ុនសែនក៏ដើរកន្លងនេះគាត់ហ៊ានសញ្ញាឲ្យគេដល់ដល់99ឆ្នាំហើយយើងគិតមើលកម្លៃនេះយើងប្រទេសខ្មែរយើងទាំងធនធានមនុស្សចំនួនប្រជាជនក៏តិចជាងគេសេដ្ឋកិច្ចក៏ខ្សោយជាងគេគេមិនចាំបាច់លើកទ័ពមកយកទឹកដីយើងទេគេប្រាជ្ញាប្រជាជនគេគេដាក់តែជំនាញសេដ្ឋកិច្ចគឺយើងមិនអាចរើរួចទេតទៅអនាគតយើងអាចបាត់ខ្លួនខែយើងអាចបាត់ទឹកដីទាំងមូលអាចចំណុចនេះហើយតែពួកយើងទាំងអស់គ្នាដាច់ខាតមិនគ្រប់គ្រងគម្រោងអភិវឌ្ឍន៍ CLV ទេយើងអាចអភិវឌ្ឍន៍ខ្លួនឯងបានខ្ញុំចង់សួរដល់ហ៊ុនសែន25ឆ្នាំដែលគាត់បានចុះហត្ថលេខាតើតែគួនខែហ្នឹងអាប្រជាប្រដ្ឋទៅគួនខែហ្នឹងគាត់ទទួលបានផលចំណេញអ្វីពីគម្រោងហ្នឹងទុយទៅវិញខាងប្រទេសវៀតណាមគេមានក្រុមហ៊ុនគេគេចូលមកបោះទុនវិនិយោគគេជីកកោះកាយរ៉ែខ្មែរពី4ខែហ្នឹងជារៀងរាល់ថ្ងៃគេកាត់ឈើខ្មែរជារៀងរាល់ថ្ងៃគេនាំឈើចេញមកលក់នៅបរទេសគេវាយប្លាកថាធ្វើនៅប្រទេសវៀតណាមប៉ុន្តែជាឈើរបស់ខ្មែរបាទយកកម្មករគេមកទៀតមកចាំទៀតឥឡូវឲ្យហ៊ុនសែនឲ្យហ៊ុនម៉ាណែតបកស្រាយមកតើមានក្រុមហ៊ុនខ្មែរអង្គការខ្មែរណាដែលចូលទៅកាប់ដីនៅក្នុងខេត្តឯវៀតណាមដាក់ចូលជាមួយយើងឲ្យហ៊ុនសែនបង្ហាញមកមានក្រុមហ៊ុនខ្មែរទៅទេមានអង្គការខ្មែរណាទៅដល់ហ្នឹងទេបាទតើខ្មែរយើងចំណេញអីខ្ញុំឃើញគេសង់ផ្លូវមួយនៅក្នុងតំបន់9ខេត្តហ្នឹងផ្លូវហ្នឹងសូម្បីតែផ្លាកសញ្ញាផ្លូវហ្នឹងក៏វាយអសវៀតណាមដែរបាទគឺថាយើងចង់បានប៉ុណ្ណឹង25ឆ្នាំបានប៉ុណ្ណឹងហើយផែនអីបានជាប្រមលុកផែនអីបានជាមិនលុកចោលទៅយើងអត់មានចំណេញផងទេចឹងហ៊ុនសែនត្រូវតែលុកគម្រោងផែនការ CLV នឹងត្រូវតែលុកជាដាច់ខាតប្រជាប្រដ្ឋខ្មែរមិនអាចទ្រាំទ្របានទេហើយសូមកំចោតប្រកាន់យុវជនខ្មែរទាំងអស់ដែលត្រៀមបាតកម្មតបាមិនទទួលផែនការ CLV នេះថាគាត់មានអីគេបដិវត្តអូថាគាត់នឹងចង់ជំរុញរដ្ឋបាលបាត់ទេឈប់ទៀតពណ៌ខ្មែរតទៅទៀតពួកគាត់ចង់ឲ្យដកផែនការ CLV គាត់មិនមែនចង់ឲ្យរដ្ឋរំលោភទេបាត់ខ្លួនឯងខ្លាចគេរំលោភលុបអា CLV នឹងទៅអីក៏ពិបាកមែនអាផែនការ CLV នឹងវាសំខាន់អីវាមានរឿងអីទៅពីក្រោយនឹង CLV នឹងបាទខ្ញុំចង់សួរហ៊ុនសែនបន្ថែមទៀតបើហ៊ុនសែនហេតុអីក៏ហ៊ុនសែនមិនការពារប្រទេសខ្មែរជាមួយវៀតណាមជាមួយឲ្យដូចហ៊ុនសែនការពារ CLV នឹងផងនេះជាចំនួនណាសំហ៊ុនសែនត្រូវឆ្លើយជាមួយជារដ្ឋខ្មែរខ្ញុំសង្ឃឹមថាហ៊ុនសែននិងហ៊ុនម៉ាណែតដកថយលុបគម្រោងចោលអាគម្រោងផែនការ CLV នឹងបាទខ្ញុំសូមអរគុណជ័យយោកម្ពុជាអមតៈជ័យយោជ័យយោជ័យយោអរគុណលោកបងឥឡូវយើងមានអ្នកមីងសេងគាត់មកពីមីសតាមានបងរិទ្ធីអង្គដែលគាត់នឹងនិយាយជាភាសាអង់គ្លេសបន្តិចទៀតមុននឹងយើងរៀបចំទៅកន្លែងហាលីប៉ុន្តែសូមឲ្យក្រុមទី1ក្រុមទី2តាមមេក្រុមសពគ្នាសពគ្នាមុនដើម្បីទៅទីតាំងដែលយើងបានជម្រាបជូនបងប្អូនទាំងអស់គ្នាដែលយើងបានស្គាល់ផ្លូវត្រង់នេះទៅម្ដងមានផ្លូវនេះផ្លូវខាងក្រោយជុំនេះទៅត្រង់តែម្ដងឃើញឲ្យផាកហ្នឹងដូច្នេះបាទដូច្នេះខ្ញុំបាទសូមគោរពអញ្ជើញខាងអស់បងសុស៊ីមកដល់ហើយបងសុស៊ីនិយាយជាភាសាអង់គ្លេសតាក់ទងនឹងរឿងយើងខ្លីៗមកសូមអញ្ជើញចានេះខ្ញុំសូមI'm going to speak in English because I want everyone to know that it's not just a Cambodian issue, it's also an American issue. The reason why we're all gathering here today is because Cambodia is in dire need of everyone's support internationally. Cambodia is being cut. Our land is being cut by Hun Sen and his regime.It is not fair for us as Cambodian American or Cambodian to have our country, our land, being cut off to Vietnam, being cut off to Laos, and to other countries, China. We know China is the biggest influence in why Cambodia is being taken away from us. This is the reason why we're all here today. It's not just a CNRP thing. It's not a candlelight party thing. It's a Cambodian thing. It all affects all of us as Cambodians.We are Cambodian. Even though you grow up here, you're born here, but your DNA still identify you as Cambodian. Cambodian. When your country, your land is being cut off. When your land is being cut off to other countries
Cambodia. When our land is being cut off, we will build the next Cambodia ground. And Cambodia ground, it is our land. But because under the dictator, Cambodia, Cambodia ground has been cut off. Next thing you know, the whole country of Cambodia is being sold off to the dictator. Hun Sen is under all this control. Hun Sen is a traitor. Let's all say it together. Hun Sen is traitor. Hun Sen is traitor. Let's fight hard. We all need to rise up together, not as a party, but as Cambodian. We need to stand together. Jai Yo Patek Cambodia. Jai Yo Patek Cambodia. Khun Bong Susi. Bà chia bà to sốc nè mình xây màu phim đi xa ta nè mình mua nè ti hay bà to màu ở bò đất thi ông mình sớm Nghiệp thua bà con con khá đảng ai khá khá nâng cụ cái chứ thiếu ông khát Đi ô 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 ជើញបងរិទ្ធិអង្គបាទម្ចាស់ស្រុកអ្នកលោវ៉ាលបាទសំជិញបងសូមកាត់ផ្លាស់ប្រគំព្រះធារានុត្រៈព្រះអង្គសូមគ្រប់ប្រធានទៅហើយផាត់រំយើងទាំងអស់ហើយជាពិសេសបងប្អូនយើងដែលជាខ្មែរដែលមកធ្វើដំណើរពីទីស្រេចនីមកចូលរួមក្នុងពិធីមិនទទួលស្គាល់នៅក្នុងអភិបាលរបស់លោកហ៊ុនសែនឃើញជឿចាក់ដល់បងប្អូនជឿចាក់ណាស់ មិនដែលមានរបស់សាខាខ្មែរដែលយួនមកយកដឹកខ្មែរយ៉ាងស្រួលយ៉ាងនេះកាលមុនឆ្នាំចាប់ពីនេះដល់ការសម្ពោធឆាប់ដល់នេះតម្រូវដល់ពេលកូនចៅវាធំទៅយកដឹកខ្មែរឯងមិនបាច់អស់បង្កាត់ម៉ាស៊ីនទេមិនបាច់បង្ហូរឈាមទេនេះហើយគឺជាគម្រោងរបស់ហ៊ុនសែនចឹងហើយយើងធ្វើហើយថានៅប្រទេសណាក៏ដោយឲ្យតែមានប្រជាប្រដ្ឋងើបឡើងដើម្បីការពារទឹកដីខ្លួនឯងប្រទេសនោះតែងតែរដ្ឋាភិបាលតែងតែអស់គុណហើយនាំមុខការពារប្រជាប្រ
chấp nặng nô tự đặt cục mấy đứa mấy ông bồn chưa chấp mấy ông bồn chưa chấp hơi ngước đó học thêm ông bồn tăng cao tăng trong ngước rung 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 kế thừa áp quan bay sang cái khmer các vấn đề các vấn đề cứ chỉ áp quan kêu làm bay cà phê âm nhạc bộ cầu hôn cà phê nơi cùng luôn cầu hôn nơi căn âm nhạc bàn dùng vậy cà phê nào vậy đại kiếp bàn sơn giàn vườn chẳng hay mà giờ mình tới đây xin đặt hạt tăng mai tăng trong dùng khi làm bay cà phê một phần mai sáng nay mai dùng lâu lại rót mưa nhẹ nơi chỉ còn lâu nhẹ rút mau phi sốc mai mau làm bay rót bờ tây đang biến sợi phiệt chế tập tay làm bài ca phía làm bài thoải cô chào bọc luôn miền sức công ca dân số sức công ca này dưới đây sức công ca và chạy một tệ các bạn ta lấy đi một tên dương đại chế một tên vui đại dương chìa mẹ đá bao dương đại phút ở đồng cổ nè mẹ mẹ không tư một tên khmai riêng rồi bên ba con tư nó không tư làm bài thoải một tên khmai chúc chung bọc ôn là một tên khmai chìa dương các bạn ta bà sân chia cùng rung xí ở với đi bàn là phó lọ mẹ khai trói bọc ôn mà từ đâu từ lý đi cứ tiếng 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 t
chết hơi làm bay ca phim tụi con này chúc tới cao to nó tụi cô hôn cơ nó cũng không nên làm bay ca phim mà không bọc mà dư nè tụi bay là ai chứ là phong chứ chung đây là phá nà phá đây ao cho chứ khmer nhập chỗ là ca phim bọc ôn dư nó khuyết đại của phong ca phim ở phong đàn bò dư đại của phong rộng lúc đại xa không lăng đại xa lục hôn sái đó nhập chỗ là bay ca phim mặt phong bọc mà dư bàn dung vậy chơi vô khmer tụi xem kích khmer luôn chơi vô ตาตะนาคะเดยยูนออนไซด์นาสนะเยอะจมยูนอาสุดได้ขมาเดยยูนออนไซด์ตะนาจับจับจับลองขมาออนไซด์นาขอเจ็ดออนไซด์นาขอเจ็ดออนไซด์นาขอเจ็ดออนไซด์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 ออนไซด
dương thái kiết ở ba rung rương kê thua chiến ở bán công can ông thái ca dương luôn luôn xa mà kì tuông bay phải tới nước đô kênh ra công vinh thái dương cách mô triệt mai công áo chân duôn xiêm ghế bóng vai ở ngoài đất mái bay sang kì kìa quay ba cái hiền trọng ai đáng ca trai hồ hìa giáng na số quốc lịch xuân xin khai ra rồi miệng bay ra trong kỳ bố đoán pro tên nhiệt nấy quân quân thàn dù có ta dương tô lúc lúc kia cực tràn có sáng kiến ta thấy ta hàn chụp kiến khai bán có thầy đồng lượng chụp kiến kia bán có thầy đồng lượng. ជួយខ្មែរហើយថែមទាំងភាពសន្យាទាំងងើ
ហើយថាឪពុកចោះជាយួនអ្នកបន្ទប់ប៉ុន្តែបើខ្លួនឯងបានមករៀនសូត្រនៅលើទឹកដីសាអរអាមេរិកក្នុងនាមជាជនជាតិចំនួនក្រោយសូមឲ្យលោកហុកហ៊ុនម៉ាណែតមានភាពក្លាហានហ៊ានទទួលយកការពិតសូមឲ្យលោកហុកហ៊ុនម៉ាណែតមានភាពក្លាហានហ៊ានឲ្យប្រជាប្រដ្ឋខ្មែរ
តែអ្នកទាំងអស់គ្នានេះជាម្ចាស់ទឹកម្ចាស់ដីមានសិទ្ធិក្នុងការបញ្ចេញមតិក្នុងច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងបងប្អូនទាំងអស់គ្នានៅមាត្រា444គេបានបញ្ជាក់រដ្ឋធម្មនុញ្ញបានចែងច្បាស់ថាជនណាដែលកាត់ទឹកដីឲ្យបរទេសជន់នោះគឺជាជនក្បត់ទៀតជនអ្នកណាក្បត់ទៀតបងហ៊ុនសែនហ៊ុនសែនប្រកូលអ្នកក្បត់ទៀតហ៊ុនសែនប្រកូលហ៊ុនសែនក្បត់ទៀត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 អរគុណបងប្អូនទាំងគ្នាអរគុណលោកប្រធានអរគុណលោកបងប្អូនទាំងពេញដែលជាប្រជាតាវត្តភ្នំសេរីដែលបានជួយរៀបចំហើយនេះសូមជិកិច្ចបន្តសូមទទួលទូរទស្សន៍នេះឲ្យបងប្អូនទាំងពេញជួយបងសខាលីបងសខាលីយើងនេះសខាយើងណាប្រមាណតែបងបាទមិនគួរថាចាំចាំឲ្យលោកលោកលីសខាអឺគិតដល់ពោចប្រជាពីចប់កម្មវិធីនេះទៅយើងជឿទៅតាមឡានចាំដើម្បីទៅជុំនេះលោកស្វាហាត់នេះយើងអត់ហេតុគុំទេជីឡានទៅទីចតតាមហាត់លីពូអរគុណតាយ៉ាងព្រៃបងប្អូនបងនេះយើងមកស្ដាប់ទៅប្រសាទរបស់លោកពូមានសុខាដែលគាត់ខំធ្វើដំណើរមកជីវរមកដែរមកពិចារណាពីគាត់25 26ឆ្នាំអរគុណទៅទៅទៅមកនេះបាទជីយោផ្លែកាណាដាជីយោជីយោផ្លែមនីសតាជីយោមនីសតាជីយោផ្លែទៅយោជីយោផ្លែទៅជីយោផ្លែទៅវិញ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 Canada, Rhode Island, Rhode Island, no, no, Rhode Island, Black Band mới được tốt, chơi nhau, chơi nhau, mai mai, để con Black đà là vui ơi, Black đà là vui.បងប្អូនយើងមកចូលរួមជាមួយជួបរួមជាតិយើងនៅប្រទេសសហរដ្ឋអាមេរិកទូទាំងប្រទេសដើម្បីបញ្ចេញមតិបញ្ចេញមតិបង្ហាញពីការព្រួយបារម្ភហើយនឹងការមិនចុះសម្រុងនៅការដែលរដ្ឋាភិបាលកំពុងហ៊ុនបាក់តែជាគ្រូមួយដែលមានអំណាចខ្ពស់បំផុតដែលអាចស្ថាបនាអធិបតេយ្យភាពហើយនិងបូរណភាពទឹកដីប្រទេសកម្ពុជាថ្មីថ្មីនេះបាទលោកហ៊ុនសែនហើយនិងលោកហ៊ុនម៉ាណែតបានកំពុងតែជំរុញថាជាបរិបទតែប្រទេសឲ្យចេញមកគ្រប់គ្រងទាំងគ្រូបង្រៀនការកូនសាររហូតដល់ថ្មីនេះមានសកម្មភាពសំខាន់ឲ្យចេញមកគ្រប់គ្រងគម្រោងតែជាបរិបទមួយដែលជួយកម្ពុជាឲ្យប្រកបដោយអភិវឌ្ឍន៍យ៉ាងជ្រាលជ្រៅហើយនឹងលើកពីនឹងទៀតបានធ្វើការបាទលោកហ៊ុនសែនហើយនឹងហ៊ុនម៉ាណែតស្គាល់បានធ្វើការគម្រាមផ្ញើសារគម្រាមជាសាធារណៈហើយនឹងបានចាក់ប្រជាពលរដ្ឋដែលមានបញ្ចេញមតិព្រួយបង្ហាញការព្រួយបារម្ភហើយនឹងមិនយល់ស្របដាក់ពន្ធនាគារនិតិវិធីនៃការដាក់តាក់ដែលខែខ្មែរចំនួនទឹកក្នុងគម្រោងអភិវឌ្ឍន៍ព្រៃកោង CLV នេះគឺការក្នុងក្រមព្រំដែនក្រមព្រំដែននៅប្រទេសកម្ពុជាអាចចាក់ទុកជាអង្គការជាតិហើយទី2ខុសទាំងក្នុងរដ្ឋធម្មនុញ្ញហើយនឹងខុសទាំង
ឥឡូវនេះមិនលេប
ទៅក្រុមទី 2 នៅ Hartley នៅ Park Hartley មើលមើលផែនទីក្រុមទី 3 វត្តទៅនៅ Coast Plain
có spin tan đĩa con tim buôn đã lâu bay tới nơi à say bao cả lại bowling chụp kia tình tiết ok bóp on ok nè chăm cho khơi thả bóp on khơi bờ rộng biểu tất bay khát mai yên bê cam bà chìa cao chăng nhóm sông ai chụp kia bóp on khơi cam bà chìa cao mà con chìa nè khơi cam bà chìa cao miên mà tệ camera to see you. Hey, how you doing?
Just walk. We'll walk this way. โอเคบ่าวๆน่ะឥឡូវយើងយើងនឹងធ្វើដំណើរទៅទីតាំងមួយទៀតបងប្អូនទៅដល់ទីតាំងនោះខ្ញុំនឹងថតនៅសកម្មភាពការไลฟ์ show របស់យើងបន្តទៀតបាទហើយយើងចប់ទីតាំងមួយហើយយើងនឹងបន្តដល់ទីតាំងផ្លាត់ណាផ្លាត់កសែចង់បើរក្សាទុកបានផ្លាត់តូចៗបានពេលដែលយើងធ្វើហើយនៅកន្លែងបូលីងយើងអាចចូលកន្លែងអំទូកហើយយើងទាំងបាយនៅអំទូកចូលបាយចប់ទាំងបាយឡើងមកសិនទៅ มาเอาทุยรถประเทียนตําบางเทียนเจอตะชุบชุบเทียนน่ะสตังบันไดอยู่จนกันเทียนสตังนักหลายอมตุงน้องพ่อนะนี่คือตะทะเพียบกับให้ปาตกรรมของคนยืนตรงนั้นอ่ะครับน้องตามเนี้ยนะจริงๆแล้วตามไปบ้านแล้วเกี่ยวตาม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 จริงๆแล้วตามไปบ้านแล้วเกี่ย
Okay, good. Thank you. Okay, young mate, young Tommy, young man, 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 anh áp cụ ok bóng phôn tờ dương thua đầm na bằng to lấy tiện bóng phôn tờ freedom of assembly, freedom of assembly. Not Hun Sen, you can't come say anything to Susan. Not Hun Sen. Chấm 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 À, bà hai chân quá tới đó. Bà,
bóng chơi màu chỉ mũi bảy sái nữa màu mũi kia nữa ok con nơi New Jersey con nơi Delaware con nơi state chung mũi Ratana yeah hay Dale nơi Texas hay mà chuột kia nơi ok yeah đừng ngồi yeah phụ việt chơi màu pi nẹt bảy nẹt bảy cho cái nó hay thoát vì lơ nó mùi và à drone nó cho đằng đấy xuân là nó có thể thoát vì lơ tổ bồ bà tổ tiền muối hay dạ hay mình nụ sợi mình nét mình nụ pro mình nét hay thoát à mình nụ pro mùi nơi lơ nó và tại mình đằng thờ chỉ dạng mạch nên là